គ្រូអប់រំជំនឿមណ្ឌលសកម្មភាពភ្នំពេញខန်းជើងរីកកឹតរួមគ្នារបៀបបัญជូនបន្តជំនឿគ្រូអប់រំជំនឿនៅព្រះសហគមន៍មណ្ឌលសកម្មភាពភ្នំពេញខန်းជើងចំនួន18អ្នកចូលរួមសំណាក់ធរដើម្បីពង្រឹងជីវិតខាងផ្លូវវិញ្ញាណនិងចិត្តវិទ្យាជាគ្រូណែនាំបន្តជំនឿឲ្យបងប្អូនកូម៉ាទូចៗនិងមនុស្សពេញវ័យក្រោមការណែនាំដោយលោកបោជិកាតទួលខុសត្រូវមណ្ឌលសកម្មភាពភ្នំពេញខန်းជើង ប៉ូលរឿងឆាត់សេរីនិងបងស្រីសុភ័ត្រាសុផុនកម្មវិធីសំណាក់ធននេះធ្វើឡើងនៅព្រះវិហារសន្តៈសិលាពោធំនាថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021នេះកម្មវិធីសំណាក់ធននេះធ្វើឡើងតែមួយថ្ងៃដោយរៀបកិតលើប្រធានបតសានិបត្តិឆ្នាំ2021-2023ដោយលើកយកព្រះបន្ទូលក្នុងសានិបត្តិតាមរយៈរឿងលោកសិលាជួបនាយទិហេនរូម៉ាំងក្នុងកិច្ចការគ្រីស្ទូចម្ពុះ១០ នៅក្នុងកម្មវិធីនេះលោកប៊ូជាចាទទួលបន្ទុកមណ្ឌលសកម្មភាពរឿងឆាតសេរីបានមានព្រះសាសដោយបញ្ជាអំពីទូនេទីជាភិយការីរបស់យើងជាអ្នកប្រកាសដំណឹងល្អយើងជាសាសនាទូតក្រុមគ្រូអប់រំជំនឿបានរីកិតនិងឆ្លើយសំណួរទាំង៣របស់ព្រះសហគមន៍ឆ្នាំ2021-2023ដែលលោកអភិបាលឲ្យព្រះសហគមន៍នីមួយៗរីកិតក្នុងឱកាសនេះក្រុមគ្រូអប់រំជំនឿក៏បានប្រជុំត្រៀមរៀបចំធ្នាក់ទទួលសិស្សថ្មី ដោយមានពិធីបើកឆ្នាំអប្រុមជំនឿនិងពិធីຈັດគ្រូអប្រុមជំនឿឲ្យទៅនៅថ្ងៃអាទិត្យទី21ខែវិច្ឆិកានេះពេលខាងមុខនេះផងដែរ